អ្នកជំនាញជាតិទីក្រុំប្រធានក្រុមប្រឹក្សាពិបាកក្រុមហ៊ុនផលិតរថយន្តលំដាប់ຂະຫນາດຍັກຟອດបានបោះសម្ដីថាសហរដ្ឋអាមេរិកមិនទាន់យកឈ្នះលេចិនក្នុងវិស័យរយន្តអាកាសិនីបាននៅឡើយនោះទេនេះគឺយើងទៅតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន REA នៅថ្ងៃច័ន្ទទី19ខែមិថុនាឆ្នាំ2023 ប្រធានក្រមប្រឹក្សាក្រមហ៊ុនផលិតរថយន្តខ្នាតយក Ford Motor លោក B Ford បាននិយាយថាសហរដ្ឋអាមេរិកមិនទាន់ត្រៀមខ្លួនរួចរាល់នៅក្នុងការប្រកួតប្រជែងជាមួយនឹងប្រទេសជិននៅក្នុងការផលិតរថយន្តអគ្គិសនីនោះទេនេះបាទតាមការជិះផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី19ខែមិថុនាឆ្នាំ2023 ក្រុម Honda បានប៉ះប្រាប់កម្មវិធី Forit Visa Garcia GPS របស់ Toyota CNN នៅថ្ងៃអាទិត្យត្បិតតែសហរដ្ឋអាមេរិកជាប្រទេសអ្នកមាននឹងជឿនលឿនខ្លាំងទៅលើបច្ចេកវិទ្យាប៉ុន្តែនៅមានចំណុចមួយទៀតក៏មិនធម្មតានោះដែរចំណុចបានអភិវឌ្ឍសមត្ថភាពបានលឿនណាស់ហើយពួកគេបានអភិវឌ្ឍវានៅក្នុងត្រង់ទីធំហើយឥឡូវនេះពួកគេកំពុងនាំជិញសមត្ថភាពទាំងនោះ Ford បាននិយាយថាយឿងត្រូវត្រៀមខ្លួនឲ្យបានឆាប់ជាងនេះបើទោះបីជាចិនមិនមានរោងចក្រផលិតនៅទីនេះក៏ពិតមែនតែថ្ងៃຫນ້າមួយគេនឹងវាយលោកຫມឹកដល់ទីផ្សារអាមេរិកមិនខានក្រាន់តែយុនឹងឆាប់ប៉ុណ្ណោះ ដោយឡែកការ២ខែកុម្ភៈកន្លងទៅក្រុមហ៊ុន Ford ធ្លាប់បានប្រកាសអំពីផែនការវិនិយោគដែលមានតម្លៃ3.5ពាន់លានដុល្លារដើម្បីបង្កើតនៅរោងចក្រផលិតអាកូ ئي អគិស្នីនៅក្នុងទីក្រុង Michigan រួចរាល់ទៅហើយដែលក្នុងកិច្ចប្រជុំប្រៀងនោះគឺមានចោទពាក្យពន់ទៅនឹងការប្រើប្រាស់បច្ចេកវិទ្យាពីក្រុមហ៊ុនអាកូ ئي របស់ جن C A L T យ៉ាងណាម៉េះផែនការវិនិយោគនេះនៅមិនទាន់មានការអនុញ្ញាតនៅឡើយទេដោយកំពុងស្ថិតនីក្រោមការពិនិត្យឡើងវិញពីរដ្ឋបាលលោក Biden នៅកិច្ចប្រជុំព្រៀងនេះ Bieford Daiji ចូលទៅត្រួតពិនិត្យរបបស្ថ ಾಪ ិនិងក្រមហ៊ុន Ford លោក Harry Ford បាននិយាយនៅក្នុងកម្មវិធីថារោងចក្រផលិតអាគុយមីឈ ிக េនគឺជាឱកាសសម្រាប់วิศវករ Ford ដើម្បីសិក្សា២បច្ចេកវិទ្យាបន្ទាប់មកយើងនឹងពង្រឹងសមត្ថភាពរបស់ខ្លួនឯងបន្ថែមទៀតពលគឺកិច្ចព្រមព្រៀងបង្កើតរោងចក្ររវាង Ford និង CAT នៅសហរដ្ឋអាមេរិកទំនងជាការខ្ចីដៃ២ចិនប្រើដើម្បីកសាងសមត្ថភាពរបស់ខ្លួនគួរជ្រាបផងដែរថា Ford ណេតែមានការព្រមព្រៀងខ្ពស់ពីដៃគូប្រទេសចិនបើតាមការ លើកឡើងរបស់ CEO លោក Jimmy Fally បាននិយាយការពិខាយឧស្សាហភាថាមិនមែន GM ឬក៏ Toyota <imitation> ទេដែលជាគូប្រជែងរបស់ពួកយើងតែក្រុមហ៊ុនផលិតរថយន្ត Akisni ចន្ទតែវិញទេដែលជាគូប្រជែងដ៏សំខាន់របស់យើងនៅក្នុងវិស័យនេះថ្ងៃណាមួយចន្ទជាតិចិននឹងក្លាយទៅជាមហាអំណាចរថយន្ត Akisni